សន្តិភាពឯកភាពជាតិនិងស្ថិរភាពនយោបាយពេញលេញក្នុងរយៈពេលជាង2ទសវត្សរ៍ចុងក្រោយនេះតាមរយៈគោលនយោបាយឆ្នះឆ្នះរបស់រាជរដ្ឋាភិបាលបានបង្កើតឡើងនៅកាលានុវត្តភាពមិនធ្លាប់មានពីមុនមកសម្រាប់ការកែតម្រូវដល់ទំនុកទលីនិងការទទួលបានទំនុកទុកចិត្តពីសំណាក់សាធារណជនជាពិសេសពីសំណាក់វិនិយោគិនឯកជនទាំងក្នុងនិងក្រៅប្រទេសដែលបានផ្ដល់ជាកំណើនសេដ្ឋកិច្ចជាមជ្ឈុំ 7.7% ក្នុងមួយឆ្នាំក្នុងភាពប្រសើរឡើងជាលំដាប់នៃជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅទូទាំងប្រទេសទី3ការកាត់បន្ថយភាពក្រីក្រការកាត់បន្ថយគម្លាតសង្គមនិងការពង្រឹងសុវត្ថិភាពសង្គមការរក្សានូវសន្តិភាពនិងសន្តិសុខឲ្យមាននិរន្តរភាពទាមទារជាចាំបាច់នូវការដោះស្រាយបញ្ហាសង្គមនានាដូចជាបញ្ហាវិសមភាពការកាត់បន្ថយភាពក្រីក្រនិងការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជនដែលបញ្ហាទាំងអស់នេះគឺជាឫសគល់នៃភាពចលាចលនិងបដិវត្តន៍នៅកន្លែងមួយចំនួននៅលើពិភពលោកដូច្នេះការដោះស្រាយបញ្ហានៃភាពក្រីក្របញ្ហាវិសមភាពនិងការពង្រឹងសំណាញ់សវត្ថិភាពសង្គមមិនត្រឹមតែជួយលើកកម្ពស់សន្តិសុខសន្តិភាពនិងសន្តិសុខសម្រាប់ការអភិវឌ្ឍក្នុងពេលបច្ចុប្បន្នប៉ុណ្ណោះទេប៉ុន្តែវានឹងក្លាយជាមាគ៌ាទំនុកបម្រុងមនុស្សចំនួនក្រោយហើយរស់នៅប្រកបដោយសុខសន្តិភាពនិងសុខគមលភាពខ្ពស់ផងដែរទី4ការពង្រឹងគុណភាពនៃការអប់រំបច្ចុប្បន្នយុវជនបាននិងកំពុងដើរតួនាទីយ៉ាងសំខាន់ក្នុងការចូលរួមដឹកនាំប្រទេសនិងទៅរកភាពរីកចម្រើននៅក្នុងទិដ្ឋភាពនិងវិសាលភាពថ្មីទន្ទឹមនេះប្រទេសយើងមួយចំនួនធំក៏កំពុងទទួលបាននូវផលប្រយោជន៍ផលលាភវិជាសាស្ត្រលើមូលដ្ឋាននេះការផ្តល់និងការពង្រឹងការអប់រំជូនយុវជនត្រូវបានទទួលស្គាល់យ៉ាងទូលំទូលាយថាជាគន្លឹះសម្រាប់ភាពរឹងមាំនៃសេដ្ឋកិច្ចនិងសម្រាប់ដោះស្រាយបញ្ហាសង្គមនេះដូច្នេះការដាក់ចេញនូវគោលនយោបាយអប់រំប្រកបដោយគុណភាពសម្រាប់យុវជននិងសម្រាប់ប្រជាជនគ្រប់ស្រទាប់វណ្ណៈគឺពិតជាការងារចាំបាច់បំផុតហើយដល់ដូចគេអរលោកលោកស្រីខ្ញុំហើយនិយាយបានថាបទពិសោធន៍នៃការអភិវឌ្ឍនយោបាយរបស់កម្ពុជានៅក្នុងយុគសម័យនៃប្រវត្តិសាស្ត្រទំនើបរបស់ពិភពលោកគឺនៅមានលក្ខណៈក្មៃខ្ចីនៅឡើយប៉ុន្តែយើងកំពុងរៀនសូត្រយ៉ាងឆាប់រហ័សសម្ដៅពង្រឹងលទ្ធិប្រជាធិបតេយ្យប្រជាជនរបស់កម្ពុជាឲ្យមានភាពរស់រវើកនិងរឹងមាំតម្លៃស្នូលនៃលទ្ធិប្រជាធិបតេយ្យប្រជាជនរបស់យើងគឺទី1ការប្រោកប្រាជ្ញលើកកម្ពស់នៅនឹងការធានានៅការគោរពសិទ្ធិស្វ័យសម្រេចរបស់ប្រជាជាតិកម្ពុជានៅក្នុងអធិបតេយ្យភាពនិងពលរដ្ឋភាពទឹកដីដ៏ពេញលេញរបស់ខ្លួនដោយគ្មានការជៀសជែកនិងរំលោភបំពានពីកណ្ដាលទី2ការធានារក្សាឲ្យបានដាច់ខាតនូវសន្តិភាពស្ថិរភាពនិងភាពសុខដុមរមនាសង្គមដែលជាបុព្វលក្ខណ្ឌមិនអាចខ្វះបាន
សម្រាប់ការអភិវឌ្ឍប្រទេសក៏ដូចជាសម្រាប់ភាពខ្សែខ្សាររបស់ប្រជាជាតិនិងសម្រាប់ជីវភាពថ្លៃថ្នូរសមរម្យរបស់ប្រជាជាតិទី3ការគោរពប្រណិប័តយ៉ាងខ្ជាប់ខ្ជួនឥតងាយរេនៅគោលការណ៍នីតិរដ្ឋនិងប្រព័ន្ធនយោបាយសេរីពលរដ្ឋដែលក្នុងនោះប្រជាពលរដ្ឋមានសិទ្ធិសេរីភាពគ្រប់យ៉ាងដ៏ពេញលេញនៅក្រៅវិធាននៃច្បាប់ជាពិសេសសិទ្ធិក្នុងការជ្រើសរើសអ្នកដឹកនាំប្រទេសតាមរយៈការបោះឆ្នោតជាទៀងទាត់និងដោយសេរីត្រឹមត្រូវនិងយុត្តិធម៌និងទី4ការបញ្ញាអភិវឌ្ឍស្ថាប័នរដ្ឋដោយឈលលើគោលការណ៍ប្រតិតុល្យភាពអភិបាលកិច្ចការនិងគុណធម៌តៃឲ្យក្លាយទៅជាឧបករណ៍ប្រកបដោយប្រសិទ្ធភាពសក្តិសិទ្ធិនិងគោពេញដោយសមត្ថភាពសម្រាប់បម្រើប្រទេសជាតិនិងប្រជាជនកម្ពុជាគ្រប់ស្រទាប់ទាំងប្រទេសក្នុងរយៈពេលជាង30ឆ្នាំចុងក្រោយនៃបទពិសោធន៍នយោបាយរបស់យើងខ្ញុំក្នុងអំឡុងពេលដែលគណៈបករបស់ខ្ញុំពលគឺគណៈបកប្រជាជនកម្ពុជាស្ថិតនៅក្នុងទួនាទីជាអ្នកដឹកនាំប្រទេសកម្ពុជាសម្រេចបាននូវសមិទ្ធផលជាច្រើនប៉ុន្តែដោយមានការជួយជ្រោមជ្រែងពីមិត្តភ័ក្តិរបស់យើងដែលមានវត្តមាននៅក្នុងកិច្ចប្រជុំជាន់ខ្ពស់នេះយើងបានធ្វើការយ៉ាងលំបាកដើម្បីបញ្ចប់សង្គ្រាមហើយសម្រេចបាននូវសន្តិភាពនិងការពង្រួបពង្រួមជាតិដ៏ពេញលេញដែលជាមូលដ្ឋានគ្រឹះដ៏រឹងមាំសម្រាប់ការអភិវឌ្ឍប្រទេសនិងដែលបាននាំកម្ពុជាឲ្យឆ្លងផុតពីឋានៈនៃប្រទេសចំណូលទាបក្លាយទៅជាប្រទេសចំណូលមធ្យមកម្រិតទាបហើយកំពុងសម្លឹងឆ្ពោះទៅមុខនៅក្នុងមហិច្ឆតាប្រែក្លាយខ្លួនទៅជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030កម្រិតនេះលើមូលដ្ឋានកម្ពុជានឹងបន្តប្រឹងប្រែងបន្តទៀតក្នុងទិសដៅធ្វើឲ្យកាន់តែប្រសើរឡើងថែមទៀតនៅកិច្ចកំណត់ការនយោបាយរបស់ខ្លួននិងនៅការអភិវឌ្ឍជាតិតាមរយៈការខិតខំប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីពង្រឹងនិងលើកកម្ពស់លទ្ធិប្រជាធិបតេយ្យប្រជាជនស្របតាមលក្ខណៈពិសេសនិងសក្តីត្រូវការជាក់ស្ដែងរបស់កម្ពុជាដោយជឿលើមូលដ្ឋាននៃតម្លៃស្នូលនិងបណ្ដាគោលការណ៍គ្រឹះទាំងឡាយដូចដែលខ្ញុំបានរៀបរាប់ខាងលើជាមួយគ្នានេះកម្ពុជាក៏ត្រូវត្រៀមខ្លួនក៏បានត្រៀមខ្លួនរួចជាស្រេចដើម្បីរួមចំណែកជាមួយដៃគូពាក់ព័ន្ធទាំងអស់ក្នុងការធ្វើកិច្ចការចាំបាច់នានាសម្ដៅពង្រឹងសុខសន្តិភាពនិងជំនះឱ្យបាននៅរាល់បញ្ហាប្រឈមចំពោះមុខសម្រាប់ការអភិវឌ្ឍប្រទេសប្រកបដោយប្រជាជាតិទាំងអស់សូមអរគុណចំពោះការយកចិត្តទុកដាក់